ខ្ញុំនិយាយពីហិរញ្ញវត្ថុហិរញ្ញវត្ថុយើងដឹងហើយពីច្រើនយើងខ្ចីលុយគេមុនមកយើងសងអត់ទាន់អស់ទេហើយខ្ចីលុយគេមិនមែនខ្ចីលុយធម្មតាដូចធនាគារ7%ទេបងប្អូនយើងច្រើនខ្ចី micro ហិរញ្ញវត្ថុគេឲ្យតែ8 10ទេប៉ុន្តែស៊ីចុះហ្វីឡើងឡើង25 30ហើយម៉ែសងគេដល់ណានេះក៏មិនចេះអស់ដែរការប្រាក់ថ្លៃណាអញ្ចឹងមកដល់នេះជួនកាលមានការធ្វើជួនកាលអត់មានការធ្វើហើយបានការធ្វើយើងត្រូវសងគេហើយទៅផ្ញើដល់ផ្ទះហើយជួនកាលផ្ញើសងសាជួនកាលផ្ញើប្រពន្ធកូនអញ្ចឹងគ្នាអត់សល់ទេអស់ហើយអាហ្នឹងគឺបញ្ហារ៉ាញ់ធូរណាហើយជួនកាលធ្វើធ្វើសាក់មានអាសន្នត្រូវការចូលពេទ្យគ្រោះថ្នាក់ចរាចរណ៍អត់បានធ្វើការអាហ្នឹងគ្រោះថ្នាក់ទៀតហើយធ្វើធ្វើទៅសាប់ជួនកាលតកែដេញចេញចាប់កងត្រាអាហ្នឹងគ្រោះថ្នាក់ទៀតនេះជាបញ្ហារឿងលុយកាក់ឥឡូវយើងថាអត់មានរឿងនេះយើងដោះស្រាយអស់ហើយចាំមកនៅកន្លែងនេះភ្លេចខ្លួនអាវមិនសាំពីក៏ពាក់មករនេះលេង brand brand អា brand brand ហ្នឹងវាអស់លុយម្ដងនេះគឺមិនធ្វើ brand brand ទេ party សៃញី party សៃញីសៀសៀទៀតប៊ីយ៉ាទៀតផឹកស៊ីទៀតលបែងទៀតហើយចូលនេះមកវាអស់លុយអាហ្នឹងបញ្ហាលុយទៀតណាបាទមិនចាំប៉ុណ្្នឹងទេយូរយូរទៅអ្នកខ្លះក៏ជ្រុលខ្លួនប្រើគ្រឿងញៀនព្រោះអស់លុយប្រពន្ធរត់ចោលលបែងខាតចូលឡើងតុកស៊ីកមិនប្រើថ្នាំអញ្ចឹងបើទាំងអស់ហ្នឹងហើយចុងក្រោយវាមិនតុកស៊ីកតុកស៊ីកមិនបាក់ចិត្តមិនបាក់ចិត្តមិនបញ្ហាឆ្លោះគ្នាលែងលះគ្នាឬក៏អស់ការងារធ្វើបាក់ទឹកចិត្តនៅចិត្តចូលឈួតអញ្ចឹងណាបាទហើយមានទេទាំងអស់ហ្នឹងមាននៅសង្គមណាក៏មានដែរអញ្ចឹងគេថាកុំឲ្យយើងដើរជាមួយមនុស្សខុសដើម្បីមានសម្ពាធមិត្តភ័ក្តិកុំឲ្យយើងនៅតែឯងច្រើនពេកជួបជុំមិត្តភ័ក្តិសង្គមខ្មែរយើងឲ្យមានអ៊ូអរចូលរួមពេលនេះចូលវត្តវាំងអីទៅដើម្បីឲ្យយើងមានសង្គមរស់វីច្បាស់រងគេកុំឲ្យឯកោហើយមួយទៀតផងដែរយើងគេហៅថាកុំផ្ញើលុយច្រើនពេកទៅស្រុកព្រោះមានផ្ញើលុយច្រើនពេកទៅភ្លេចខ្លួនឯងព្រោះស្រឡាញ់ម៉ែពេកស្រឡាញ់ឪពេកផ្ញើម៉ែឪម៉ែឪក៏សង់ផ្ទះសង់ហើយទៅផ្ញើឲ្យម៉ែឪទៀតម៉ែឪក៏អាណិតដល់កូនកូនគាត់ក៏ឲ្យកូនគាត់ខ្ចីខ្ចីចុះខ្ចីឡើងអស់អស់លាចិត្តគ្រប់ពេកដល់ត្រឡប់ទៅវិញបងបងអត់សងទេហើយម្ដាយស្លាប់បាត់ដល់ពេលអញ្ចឹងខ្លួនឯងក៏អស់លុយបងក៏ជោគជ័យម្ដាយស្លាប់បាត់ខ្លួនឯងឯកោតទេហើយដល់ពេលទៅវិញសមបានមុំមុំ50000គិតអស់ចាណាមិនស្មើគេរកមួយថ្ងៃផងជួនកាលនោះនៅស្រុកខ្មែរ50000ហ្នឹងប្រាប់ថាកុំឲ្យទៅដល់ការប្រពន្ធព្រោះទៅដល់ហ្នឹងយើងឃ្លានបណ្ណាក៏ដោយព្រែកហូរកន្លែងផ្សេងៗហ្នឹងទៅបើយើងជប់មិនបានអញ្ចឹងណាមើលទឹកមើលដីមើលស្អីមើលប្រុសជួនកាលវាល្អជាងភ្លាមភ្លាមក៏មានដែរអញ្ចឹងណាបាទហើយព្រោះយើងជួនឱកាសហើយមួយខែលេងមួយខែលេងជួនអញ្ចឹងវាអត់ដូចចិត្តយើងអញ្ចឹងណាបាទអញ្ចឹងទៅមើលទៅជួនកាលទៅជិះទៅមើលពេញជិះទៅមើលក្រុងសៀមរាបពងសោមការ៉ូស៊ីគេមិនគេត្រូវការអីលុយកាក់ម៉ានអញ្ចឹងណាយើងស្ទង់មើលទឹកដីព្រោះយើងមកឆ្ងាយមកយូរហើយយើងចង់ដឹងតំណមយើងហក់ខ្លួនឯងទៅរកស៊ីហក់ខ្លួនឯងទៅយកប្រពន្ធហក់ខ្លួនឯងទៅទិញឡានប៉ុន្តែវាអត់អញ្ចឹងយើងប្រជាជនមួយជួយចិត្តភ្លេចស្មារតីទៅដល់វត្តគឺទិញឡានហើយខ្ញុំធានាបើមិនទិញឡានទេមិនទេអាម៉ូតូធម្មតាទេទេអាម៉ូតូយក្សទៀតថ្លៃជាងឡានទៀតហើយមិនប៉ុណ្្នឹងទេការអូអើគេថាគេព្រោះលុយដបងលុយច្រើនណាស្អីក៏ទៀមទាទឹកដោះថ្លៃហើយក៏ការធំដុំដែរលុយកាត់បដាបដានេះឡានក៏ទិញប្រពន្ធក៏ការការនេះអត់មានទេហើយលុយបងប្អូនខ្ចីអស់ហើយនិយាយច្រើនឥឡូវបងប្អូនវាអត់សងប្រពន្ធគេលែងឡានក៏លក់ចោលអត់សល់អីទេចុងក្រោយមកវិញក៏អត់គេអត់យូរទៀតហើយមក10ឆ្នាំក៏មានដែរដល់ចុងវេទនាណាស់ហើយ100000ហ្នឹងណាកម្លាំងយឺឈាមយើងវេទនាណាស់យើងមកសុបាយហឺហាធ្វើការបាច់ញើសគ្រាប់ពោតហើយស្លៀកពាក់ហឺហាប្រែនប្រែនអានេះពិបាកសុបាយមួយគ្នាណាធ្វើការបាច់ញើសពោតពោតហើយស្លៀកពាក់សិប្រែនប្រែនមុខមាត់លាបម្សៅរាល់យប់ទៅដល់វិញមានណាទៅដល់សុកសែហ្នឹងលាបម្សៅតែឯងគេថាយើងខ្មោចលងទៀតណាបាទអញ្ចឹងវាអត់បានស្អាតទេណាហើយក៏អត់បានសដែរហើយក៏គ្មានកៅក្រេក្រេណាប្រពាក់ដែរពាក់ទៅគេថាយើងឈួតឯងក្នុងភូមិលើហើយអញ្ចឹងចំផ្លេចកំណើកើតនៅណាគឺកំភ្លេចកន្លែងដើមទៅវិញលុយតែប៉ុណ្្នឹងទេអាប៉ុណ្្នឹងមិនស្មើគេរកមួយខែទេ100000នោះអ្នកខ្លះចាយតែ10000មួយខែអត់គ្រប់ផងអញ្ចឹងយើងទៅប្រយ័ត្នខ្លាំងណាស់ ណាយើងប្រយ័ត្នខ្លាំងណាស់កវាកឆ្នាំងគុំសម្ភារៈនិយមគុំទំនើបនិយមជ្រុលណាដូចខ្ញុំបានប្រាប់ពីមុនខ្ញុំឡានអាកាចាស់មួយឆ្នាំខ្ញុំជិត10ឆ្នាំអាមកទឹកណាហើយមិនទិញឡានមួយទៀតមកដល់ឥឡូវ2009ដល់ឥឡូវតន់ដូចថ្មីជ្រើងដូចម៉ាក់ខ្ញុំនិយាយក៏កូនអ្នកក្រអាគាត់តែពីរទៅរៀនពាក់ថ្ងៃហ្នឹងយប់ហ្នឹងបោកពាក់ស្អែកពាក់ថ្ងៃនេះយប់បោកពាក់ស្អែកថ្មីរហូតអត់ចាញ់គេបាទអញ្ចឹងនៅតែថ្មីនៅល្អណាស់អញ្ចឹងយើងកុំប្រេនយើងកុំហឺហាកុំជុះតាមតម្រៃអញ្ចឹងណាអញ្ចឹងអ្វីខ្ញុំចង់និយាយថាឥឡូវចេះចោះបើយើងខាងចង់សំចៃដែរសំចៃទៅអីអាប្រពន្ធទៅត្រែតទៅរ៉ូស៊ីច្រើនណាអញ្ចឹងដើម្បីឲ្យសល់លុយហ្នឹងគេមានរូបមន្តគេគេថា50 20 20 10ចាំណា50 20 20 10 50គឺចាយរបស់ចាំបាច់របស់និចមិនបាច់មិនមែនរបស់ចង់បានណារបស់ចាំបាច់គឺថ្លៃជួលថ្លៃម្ហូបថ្លៃធ្វើដំណើរថ្លៃពាក់មីច្បាប់ទម្លាប់ហ្នឹងតែចាំបាច់ឯងអាហ្នឹងចំណាយអស់50%ជួនកាលតិចចឹងហ្នឹងក៏ល្អដែរ20%អស់ហ្នឹងឯងកម្រិតហ្នឹងផ្ញើឲ្យអ្នកមានកូនយើងហើយគាត់អត់ចាយលើសទេពួកភាគច្រើនគាត់មានកូនច្រើនទៀតគាត់អាណិតកូនគាត់គាត់ចង់យកពីលុយហ្នឹងឲ្យកូនគាត់ខ្ចីតែខ្ចីហើយអត់យកមកវិញបានទេ10ស្ទើរតែ9ហើយខ្ញុំជួបណាយើងអាណិតយើងជួយក្មួយទេជួយទៅរៀនទៅបានហើយយើងមិនអាចជួយមកពុកបានទេត្រូវតែយើងមានចាំយើងជួយហើយបើយើងមានយើងជួយទៅតែយើងអត់មានយើងធ្វើបាបខ្លួនឯងទេអេមកមកផ្ទះធ្លាក់ទឹកធ្លាក់ទឹកទាំងអស់គ្នាមកទូកធ្លាក់ទាំងអស់គ្នាអញ្ចឹង20%ផ្ញើឲ្យណាម៉ែឪហើយ20%ទៀតសន្សំចិញ្ចៃសម្រាប់ទិញផ្ទះហើយសន្សំចៃសម្រាប់ធ្វើ business ថ្ងៃក្រោយហើយសន្សំចៃសម្រាប់ការប្រពន្ធចូលទៅដល់គេហើយសន្សំចៃសម្រាប់រត្រែតណាហើយការប្រពន្ធមិនទៅព្រៀងការព្រៀងទេព្រោះយើងត្រូវមើលពន្លឹះលើដូរច្រើនណាការយើងស្គាល់គ្នា10ឆ្នាំមើលវាស្រែកាន់ដៃអំភើមជើមជួលអីណាមិនដែលស្គាល់ខ្លួនលើដេកយល់សក់អីវាឆ្ងាយឥឡូវយើងមក10ឆ្នាំនេះគេផាត់ម្សៅគេដើរលេងទីក្រុងជិះម៉ូតូអស់បាត់ហើយចឹងអត់ដូចយើងគិតទេអញ្ចឹងណាហើយបរោះអញ្ចឹងដែរវាខ្វៀកោស្រាប់ខ្សែណាឥឡូវគេហឺហាសក់គេក្រហមមកហើយក៏មានដែរអញ្ចឹងយើងកុំកុំរោចែកអាងចឹងចឹងពេកណាប្រទេសវាប្រែប្រួលអញ្ចឹង22ធ្វើអីគេឲ្យសំចៃនឹងណាគេឲ្យបង្កើតកង2កងមួយអ្វីទាំងអស់អាកងមួយគឺ save ហ្នឹងឯងសំចៃហ្នឹងសំចៃទៅដាក់ចូលហើយកឹបជួយកឹបដកបានទេជាងកងគុកកងគុកមានដាក់ចូលហើយគឺអត់ចេញបានទេលុយអត់ប៉ះបានគេអត់ឲ្យដកហ្មងអញ្ចឹងដាក់អាកងគុកហ្នឹងមួយអាមួយនេះកងដកចេញចូលបានអញ្ចឹងណាបាទអញ្ចឹងកុំឲ្យព្រិចមានកង2ចុះ10%ស្អីគេ10%ហ្នឹងហើយព្រោះចង់បានសក់ថ្មីក៏បានដែរចង់ឲ្យថ្មីក៏បានខោថ្មីក៏បានដែរប៉ុន្តែជឿខ្ញុំទៅមកជីវិតខ្ញុំខ្ញុំកាត់អាវបងសោះទេហើយរហងៃខ្ញុំកាត់ទេដូចថាអាវខោថ្មីខ្ញុំកាត់ទាំងអស់មកកាហ្វេអស់តែ20រៀលទេខ្ញុំប្រាប់គេ1000ក៏គេជឿខ្ញុំដែរគ្មានណាមកគួយខ្វល់រឿងយើងទេគេខ្វល់រឿងយើងអានោះអត់ការងារធ្វើមនុស្សគេហៅមនុស្សចោលជាតិណាផ្ទះយើងរឿងយើងជាគៀងយើងយើងកុំខ្វល់ព្រោះយើងអ្នកចាយលុយយើងដាក់រលុយយើងដាក់ពិបាកយើងដាក់ OT យើងដាក់ចូលម៉ាស៊ីនយើងដាក់តែស្អីឲ្យយើងញ៉ាំហេតុហេតុយើងហត់យើងបែកម៉ែបែកឪក្នុងការបែកចង្កូនទៀតសង្សារទៀតនាំក្នុងការដឹងខ្លួនចុកឈាមយំហើមប្តីគេយកបាត់ហើយក៏មានដែរអញ្ចឹងយើងកុំឲ្យពិបាកដល់ម្លឹងពេកអញ្ចឹងណាបាទសំចៃអញ្ចឹងគេប្រាប់ហើយវិធីសំចៃហើយដំបូងបំផុតគឺត្រូវចាំថាទុកលុយ3ខែយ៉ាងហោចជាប់ខ្លួនអានឹងក្រៅផ្លូវការជាប់ខ្លួនដើម្បីរឿងអាសន្នចែកដនអស់ការងារធ្វើបរោះសន្នចែកដនគ្រោះថ្នាក់បរោះសន្នអានឹងយកមកទុក